សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរគឺខ្ញុំមាន vlog មួយទៅគិរីរម្យជាមួយនឹងអ្នកធ្វើការ office ជាមួយខ្ញុំតែ vlog ហ្នឹងគឺខ្ញុំទៅតាំងពីថ្ងៃទី8តែអត់មានពេលវេលាកាត់តែមានពេលវេលាកាត់ឥឡូវហ្នឹងគឺពួកយើងបានចេញដំណើរតាមផ្លូវជាតិលេខ4ទៅលេងគិរីរម្យមុនដំបូងយើងចូលទៅជើងភ្នំគិរីរម្យហ្នឹងយើងទៅទិញម្ហូបមានដូចជាត្រីសាច់មាន់កន្ទុយហេះជ្រក់អីជាដើមហ្នឹងដើម្បីយកឡើងទៅលើភ្នំហើយហូបបាយជុំគ្នានៅលើហ្នឹងតែម្ដងហើយយើងក៏បានឆ្លៀតទិញផ្លែសាវម៉ាវមួយចំនួនដែរទុកសម្រាប់ជាផ្អែមលាងមាត់អីចឹងណាហើយសាវម៉ាវហ្នឹងគឺមកពីខេត្តកោះកុងហើយបន្តមកទៀតគឺយើងបានធ្វើដំណើរបន្តទៅឡើងទៅលើភ្នំគិរីរម្យហ្នឹងគឺទេសភាពស្រស់ស្អាតមែនទែនដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺមានដើមស្រល់ដើមអីចឹងណាយើងឈប់នៅវងមូលនាគព័ន្ធដើម្បីឈប់ថតរូបលេងមួយផ្លែតសិននេះសុទ្ធតែជាក្រុមការងាររបស់ខ្ញុំដែលគាត់បានចុះមកថតរូបលេងជុំគ្នាគឺមានទេសភាពមានស្រល់មានស្មៅមានអីស្អាតខ្លាំងមែនតើដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងហើយបន្តមកទៀតយើងក៏បានទៅទឹកជ្រោះនៅលើគិរីរម្យហ្នឹងដើម្បីសម្រាកហើយក៏ដូចជាហូបអាហារថ្ងៃត្រង់ហ្នឹងផងដែរស្ដាយដែរដែលនៅកន្លែងហ្នឹងគឺមានទឹកតិចមែនតើពីព្រោះថាខែហ្នឹងគឺជាខែវស្សាមែនតែវាអត់មានភ្លៀងអីចឹងហើយយើងក៏បានឈប់ហូបបាយថ្ងៃត្រង់មានមុខម្ហូបជាច្រើនហើយក៏ចេញពីទឹកជ្រោះហ្នឹងទៅក៏ឆ្លៀតចូលកាហ្វេសម្រាមមួយផ្លែតផងដែរកាហ្វេសម្រាមហ្នឹងគឺស្អាតប៉ុន្តែសោកស្ដាយដែរអត់បានចូលទិញកាហ្វេអីទេគាត់នៅតែមកថតរូបលេងមួយផ្លែតហ្នឹងរួចចេញពីកាហ្វេសម្រាមទៅយើងក៏បានឡើងទៅcamping park កន្លែងដែលយើងត្រូវសម្រាកក៏ដូចជាបោះតង់គេងនៅទីហ្នឹងមួយយប់គឺទេសភាពតាមដងផ្លូវដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺស្រស់ស្អាតមែនតើផ្លូវវារៀងពិបាកឡើងតិចផ្លូវវារៀងទូចឆ្អៀតជាប្រភេទផ្លូវបេតុងតែស្រួលជិះដែរតែអត់អីទេនេះឥឡូវនេះគឺយើងចូលទៅដល់camping park ហើយទីកន្លែងដែលយើងត្រូវបោះតង់ហើយសម្រាកនៅលើភ្នំគិរីរម្យហ្នឹងតែម្ដងនៅឈានជាតិគិរីរម្យហ្នឹងតែម្ដងទស្សនភាពដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺមានឡានម៉ូតូច្រើនមែនទែនព្រោះថាថ្ងៃហ្នឹងគឺជាថ្ងៃសម្រាកដែលគេមកបានសម្រាកនៅទីហ្នឹងក៏ដូចជាមកលេងនៅទីហ្នឹងមើលទេសភាពផឹកកាហ្វេអីចឹងជាដើមគឺស្រស់ស្អាតខ្លាំងមែនទែនជាពិសេសដើមស្រល់វែងវែងឃើញហើយគួរឲ្យចង់ទៅលេងហើយបន្ទាប់ពីយើង check in check អីរួចហើយយើងក៏បានចាប់ផ្ដើមបោះតង់ទៅកន្លែងដែលយើងត្រូវបោះតង់ហ្នឹងថាទៅនៅកន្លែងណាអញ្ចឹងមានកាយគេនាំផ្លូវយើងអញ្ចឹងទៅហើយយើងឡើងមកដល់លើកំពូលភ្នំកន្លែងយើងបោះតង់ហើយគឺយើងចាប់ផ្ដើមរៀបចំក៏ដូចជាក្រុមការងាររបស់ camping park ក៏គាត់បានជួយរៀបចំយើងនៅក្នុងការបោះតង់ហ្នឹងដែរហើយអ្នកដែលមានតង់ខ្លួនឯងដូចជាពួកគាត់ install តង់ដោយខ្លួនឯងក្រោយពេល install តង់អីរួចហើយពួកយើងក៏បានចម្អិនម្ហូបគឺយើងជួលចក្រានមួយតម្លៃ$10ហើយយើងចាប់ផ្ដើមអាំងសាច់ហើយហូបបាយជុំគ្នាពេលល្ងាចតែម្ដងមុខម្ហូបមានសាមញ្ញហើយនេះទេសភាពផឹកឡើងគឺវារៀងចុះអាប់ហើយត្រជាក់ខ្លាំងមែនតើខ្យល់ស្ទើរតែទឹកជាមួយនឹងសំណើមខ្យល់ពេលហ្នឹងគឺចុះអាប់ខ្លាំងមែនតើតែទេសភាពគឺស្អាតព្រោះតែខ្ញុំក៏ដែលបានទៅឃើញពពកហើយនឹងអាប់អញ្ចឹងបែបហ្នឹងដែរខ្ញុំឃើញហើយគឺខ្ញុំប្លែកភ្នែកខ្លាំងស្រស់ស្អាតហើយមានបងប្អូនប្រជាពលរដ្ឋជាច្រើនខ្លាំងមែនទែនដែលគាត់បានទៅលេងនៅ
លើcamping park ហ្នឹងគាត់ទៅបោះតង់គាត់ទៅស្នាក់នៅជាមួយនឹងក្រុមគ្រួសារគាត់ក្រោយពីយើងចេញពី camping park ហើយយើងក៏បានចូលទៅដល់ V គិរីរម្យដើម្បីទៅ adventure ទៅហើtree top ហើយ guide គាត់បានគូ map គូអីឲ្យយើងដើរទៅទឹកខ្លួនឯងហើយយើងត្រូវធ្វើដំណើរចម្ងាយ2គីឡូកន្លះឥឡូវនេះគឺយើងមកដល់ the tree top ហើយអ្នកទាំងអស់គ្នាហើយវីដេអូចុងក្រោយគឺវីដេអូអោបដើមឈើពីព្រោះថាពេលឡើងទៅហ្នឹងគឺខ្យល់ខ្លាំងមែនតើបាយបាយ